មនុស្សអាយុខ្លីមកអំពីសម្លាប់សត្វមិនមែនមកអំពីគេបាញ់ទេអង្គណាសោកទឹកអរិឆេននឹងគ្មានទៅណាទេណាតាទៅតើណាតាការរៀនសូត្រគឺគោរពគារវៈគោរពទី1គោរពម៉ោងពេលម៉ោងពេលរៀនសូត្រណាយើងដឹងហើយថា7ព្រឹកម៉ោង9 7 9ហើយល្ងាចម៉ោង2ម៉ោង5នឹងយើងគោរពម៉ោងពេលនឹងគោរពទី1តែគោរពពេលវេលារៀនសូត្រហើយគោរពទី2គោរពការស្ដាប់នឹងគោរពការស្ដាប់គឺថាលោកអាចារ្យបានសម្ដែង5នៅចំណុចណាគឺយើងត្រូវត្រឹមស្ដាប់កុំឲ្យយើងចូលសមាធិព្រោះពេលស្ដាប់ធម៌ហ្នឹងបើសិនជាយើងមិនចូលសមាធិអស់លោកអាចារ្យសម្ដែងធម៌ហ្នឹងអត់បានកាយទេព្រោះសមាធិផលិតឃ្លាទាំងអស់អញ្ចឹងបើលោកអាចារ្យមកសម្ដែងធម៌គឺសម្ដែងតាមសោតទ្វាអញ្ចឹងបើសិស្សានុសិស្សចូលសមាធិគិតអានាបានសតិកម្មដ្ឋានអស់ទៅហើយអញ្ចឹងលើការសម្ដែងធម៌ហ្នឹងក៏អត់ន័យអញ្ចឹងធ្វើមិនទៅចាស់ធ្វើសមាធិស្ដាប់ធម៌ឃើញទេមិនមែនតែធ្វើសមាធិមួយយ៉ាងទេគឺធ្វើសមាធិស្ដាប់ធម៌ពេលស្ដាប់ធម៌បើយើងចូលកាន់សមាធិឡើងកាន់ឧបេក្ខាទាំងអស់ហើយបង្អោនចិត្តទៅកាន់សោតៈសោតទ្វានេះស្ដាប់ធម៌យកសំឡេងយកអត្ថជាអ្នកទាំងអស់នេះនាំចូលទៅក្នុងចិត្តហើយប្រៀបធៀបនឹងខ្លួនអញ្ចឹងបានន័យថាលោកអាចារ្យដែលសម្ដែងធម៌គឺមានបញ្ហាពីរបញ្ហាទី1គឺផ្ទៀងផ្ទាត់នៅធម៌ដែលខ្លួនបានឆ្លងកាត់ហើយដែលខ្លួនបានយល់ហើយដែលខ្លួនបានអនុវត្តហើយតើត្រឹមត្រូវនឹងធម៌ដែរឬទេនឹងផ្ទៀងផ្ទាត់លើចំណែងទៅហ្នឹងគឺយើងដឹងខ្លួនយើងយើងផ្ទៀងផ្ទាត់នឹងខ្លួនយើងឧទាហរណ៍ថាលោកសម្ដែងអំពីសិលអញ្ចឹងយើងផ្ទៀងយើងមើលតើសិលបាតដូចលោកសម្ដែងទេវាខ្វះតាណាបើលោកសម្ដែងអំពីសមាធិខ្យល់4តកូលតើយើងធ្វើដូចលោកសម្ដែងដែរឬទេកន្លងមកនេះយើងចេះដឹងអញ្ចឹងទេយល់អញ្ចឹងទេយល់ឃើញដូចលោកទេអញ្ចឹងទេយើងផ្ទៀងផ្ទាត់អាហ្នឹងអញ្ចឹងលោកសម្ដែងខទៅគឺទៅផ្ទៀងនឹងការអនុវត្តរបស់ខ្លួនខុសឬត្រូវនេះចាប់ឲ្យជាប់អាហ្នឹងហើយចំណុចមួយទៀតធម៌ថ្មីដែលខ្លួនមិនទាន់ត្រាស់ដឹងហើយលោកប្រាប់ឲ្យយកទៅធ្វើអញ្ចឹងយើងត្រូវចាប់យករបៀបដែលរបៀបការបរិបត្តិនោះឲ្យបានចំណុចណាដែលយើងទស្សនៈមិនទាន់យល់គឺយើងត្រូវសួរលោកអាចារ្យអត់មានលាក់លៀមអត់មានខ្លាចរន្ធត់ញាប់ញ័រមិនហ៊ានសួរមិនហ៊ាននិយាយអត់មានខ្លាចគេសោចអត់ទេព្រោះដល់ពេលប្រឡងមិនមែនទៅទេណាអត់មានទៅទេក្តារខៀនទេប្រឡងគឺសួរឆ្លើយណាអញ្ចឹងយើងហាត់ទៅហើយហាត់ស្មារតីយើងប្រុងឆ្លើយប្រុងសួរឲ្យព្រោះមានតែប្រឡងអង្គុយជុំនេះចេះអីអត់ទេប្រឡងមួយម្ដងឡើងដូចថាប្រឡងលឿនហ្នឹងចូលមួយមកបាត់ទ្វារសួរតាន់ហើយចេញទៅចូលមួយទៀតអញ្ចឹងអត់ទេយើងត្រូវតែហាត់សួរហាត់និយាយឲ្យគោរពក្នុងការស្ដាប់ដោយពុទ្ធលោកពោលថាសកិច្ចੰធម្មੰសូណាតេឃើញទេស្ដាប់ធម៌ដោយគោរពនឹងទៀតថាគោរពអញ្ចឹងនឹងបានកើតបញ្ញាមួយហៅថាសត្តមយបញ្ញាបញ្ញាតាំងពីស្ដាប់នឹងគោរពក្នុងការស្ដាប់ដល់ស្ដាប់យល់ចូលចិត្តហើយប្រៀបនឹងខ្លួនត្រឹមត្រូវហើយធម៌ទាំងឡាយដែលអាត្មាបានធ្វើកន្លងមកដូចជាពុទ្ធកាព្រះអង្គសម្ដែងអញ្ចឹងហេឃើញត្រឹមត្រូវទេហើយនឹងយកធម៌ថ្មីទៀតទៅធ្វើទៅភាវនានេះសំឡេងបទធម៌ដែលលោកសម្ដែងទាំងអស់បានចូលទៅក្នុងចិត្តហើយបង្កើតបញ្ញាយកទៅបរិកម្មភាវនាទៅឃើញដូចជាលោកសម្ដែងអញ្ចឹងនឹងហៅភាវនាមយបញ្ញាពាក្យបញ្ញាកើតអំពីចម្រើនអប់រំណែអញ្ចឹងបញ្ញាកើតអំពីស្ដាប់បញ្ញាកើតអំពីចម្រើនអប់រំ បញ្ញាមួយទៀតកើតពីគិតនឹងដែលយើងស្ដាប់ទៅយើងស្ដាប់ទៅយើងយល់ពីស្ដាប់ហើយយើងយកទៅគិតលោកគ្រូសម្ដែងថាម៉េចមិញសម្ដែងថាម៉េចឲ្យអង្គុយយ៉ាងម៉េចឲ្យដាក់ដៃយ៉ាងម៉េចឲ្យធ្វើយ៉ាងម៉េចទៅអធ្វើចេះធ្វើចោះនឹងហើយចិន្តមយបញ្ញាសត្តមយបញ្ញាចិន្តមយបញ្ញាហើយបានភាវនាបានត្រាស់ដឹងធម៌ហើយភាវនាមយបញ្ញានេះបញ្ញាទាំង3នេះកើតឡើងដោយសារគោរពគោរពស្ដាប់គោរពក្នុងការគិតគោរពក្នុងការបប្រតិបត្តិនឹងគោរពអញ្ចឹងពធបដិបត្តិនេះមិនដូចជាប្រយតិទេមិនដូចជាគេហៅបរិយ័តនោះណាបរិយ័តគេស្ដាប់គេគិតអញ្ចឹងធ្វើម៉េចឲ្យទៅចាប់គេមិនបានទៅអង្គុយទៅចម្រើនអីឲ្យឃើញអីទេគេនាំគ្នាមកជុំគ្នាដូចតែគ្នាហ្នឹងអញ្ចឹងគេជុំគ្នាអញ្ចឹងប៉ុន្តែគេរៀនធម៌គេមិនមែនរៀនរបៀបបដិបត្តិទេគេរៀនជាកងធម៌ក្រុមធម៌ពួក1ពួក2ពួក3ពួក4គេហៅឲ្យចេះដឹងនៅពុទ្ធវចនៈជានៅប្រសូតអភិធម្មអីបរមត្តធម៌អីហ្នឹងសុទ្ធតែបរិយតិទេសុទ្ធតែបរិយតិទាំងអស់អ្នករៀនអ្នកគិតអ្នកទិញវិន័យនឹងគ្រាន់តែជាអ្នករៀនវិន័យទេមិនមែនអ្នកប្រតិបត្តិវិន័យទេអ្នកទិញអ្នកគិតឲ្យចង់ចាំប្រសូតនឹងគ្រាន់តែរៀនពុទ្ធវចនៈប្រសូតទេតែមិនទាន់ជាអ្នកធ្វើប្រសូតឲ្យកើតឡើងក្នុងខ្លួនទេនៅទេណាអ្នករៀនអភិធម្មនឹងអភិធម្មហើយបរមត្តធម៌នឹងតែមួយដែរទៅច្រឡំថាបរមត្តផ្សេងអភិធម្មសងចឹងតែហ្នឹងសូមថែពាក្យបន្តិចអភិធម្មៈអមអំពីអភិបពបត្តិទាំងធម្មៈផ្សំទៅអភិធម្មៈប្រែតែធម៌ល្អិតក្រៃលែងធម៌ដ៏ក្រៃលែងម៉ាត់ជ្រិលជ្រៅសុខុមណាអភិមួយម៉ាត់ហ្នឹងវាក្រៃលែងវាល្អិតវាសុខុមវាជ្រិលជ្រៅនេះធម៌ហ្នឹងគឺធម៌ហ្នឹងវាល្អិតវាសុខុមណាស់ដែលប្រពុតដូចចំណែងមកហ្នឹងបរិយតិណាបរិយតិហ្នឹងតែធម៌ដែលព្រះអង្គសម្ដែងហ្នឹងវាអស់សត្វអស់បុគ្គលអស់តួខ្លួនទៅវាមានតែធម៌សុទ្ធហើយសភាវៈហើយដល់សភាវៈហ្នឹងវាឆ្លងអំពីពាក្យបញ្ញត្តិលោកីវាសុទ្ធតែពាក្យបរមត្តទាំងអស់អញ្ចឹងបានលោកហៅអភិធម្មមកនិយាយពីខណ្ឌ5យតនៈ12ធាតុ13អរិយសច្ចៈ4ឥន្ទ្រី22បរិសមុបាទ12ណានេះអភិធម្មស្មើនឹងពាក្យថាបរមត្ថៈបរមត្ថៈមកពីបរមៈនិងអដ្ឋៈអដ្ឋៈប្រែថាសេចក្តីបរមៈប្រែថាដ៏ប្រសើរដល់ល្អិតបរមត្ថៈហ្នឹងគឺធម៌ហ្នឹងមានសេចក្តីល្អិតក្រៃលែងល្អិតម៉ាស់ចឹងយល់សិទ្ធិសៀវៈទាំងអស់ដូចតែគ្នាហ្នឹងអភិធម្មនិងបរិមត្តដូចតែគ្នាទេអ្នករៀនបរមត្តធម៌អ្នករៀនអភិធម្មហ្នឹងគេហៅពុទ្ធវចនៈមិនទាន់ហៅវិបស្សនាទរៈទេតែไปទាន់ដូចអ្នករៀនវិន័យរៀនវិន័យចាំវិន័យតែអត់ទាន់ហៅអ្នកត្រូវត្រង់វិន័យទេគេហៅវិនយៈរូនោះអ្នករៀនប្រសូតចាំពាក្យរបស់ព្រះអង្គសូត្រតែមិនទាន់ហៅសត្វសន្តៈទរូទេអ្នករៀនបរមត្តធម៌ហ្នឹងក៏អ្នករៀនចាំអញ្ចឹងមិនទាន់ហៅវិបស្សនាថេរៈទេគេហៅវិបស្សកោអញ្ចឹងបានលោកចែកថាការទិញវិន័យឲ្យចាំនឹងមួយការទិញប្រសូតឲ្យចាំនឹងមួយការទិញអភិធម្មបរមត្តធម៌មួយហ្នឹងទាំងអស់នេះហៅបរិយតិហ្នឹងតែលើច្រឡំគ្នាទៅហ្នឹងហើយទៅច្រឡំទៅហ្នឹងសង្សារវដ្តនេះវែងហើយព្រោះអត់បានធ្វើផងអញ្ចឹងអ្នកវិន័យរៀនវិន័យតរនឹងពុតកាយវាចាត្រត្រង់វិន័យហ្នឹងព្រះហាមឲ្យធ្វើអញ្ចឹងដូចតែថាឥឡូវកោសក់កោសក់កោព្រាមកាត់កញ្ចក់កាត់កញ្ចក់ព្រាមអញ្ចឹងវិន័យគឺកណាដល់ទៀតថាត្រត្រង់វិន័យមួយម៉ាត់ណាគឺនៅនឹងធ្វើហ្មងអនុវត្តវិន័យហ្នឹងបានคล้ายទៅជាសិលណែបានคล้ายទៅជាសិលណាបានคล้ายទៅជាសិលអ្នកហ្នឹងរៀនហើយយកមកបប្រតិបត្តិធ្វើទៅទៅទៅគេហៅថាសិលអ្នករក្សាសិលគឺជាអ្នកត្រត្រង់វិន័យហ្នឹងឲ្យឲ្យយល់ពាក្យអញ្ចឹងបានបាន តែខំចឹងច្បងច្បល់ប្រសោតនិយាយអំពីទានសិលភាវនាចាំរូតែបើមិនទាន់ឲ្យទានមិនទាន់រក្សាសិលមិនទាន់ធ្វើភាវនាទេមិនហៅត្រូវត្រង់ប្រសោតទេអញ្ចឹងតើធ្វើទៀតធ្វើឲ្យឃើញមកសម្ដែងចេញមកឲ្យឃើញមកឲ្យឃើញប្រកបថាឥឡូវហ្នឹងបានឲ្យទានកំពុងឲ្យទានហ្នឹងគេហៅអ្នកត្រូវត្រង់ប្រសោតកំពុងសងំមកយ៉ាងផន្តេរសាសិលហ្នឹងនឹងហៅអ្នកត្រូវត្រង់ប្រសោតកំពុងអង្គុយភាវនាហ្នឹងគេហៅត្រូវត្រង់ប្រសោតតែអ្នកត្រូវត្រង់ប្រសោតដល់ទៅបរមត្តធម៌អវិធម្មដែលហៅថាវិបស្សនាតរៈនោះបានន័យថាយកធម៌ទាំងអស់នោះដែលទិញចាំតាមវិខន្ធាតុអាយតនៈឥន្ទ្រីសច្ចៈបដិសមុបាទហ្នឹងយកមកកំណត់ទុកក្នុងចិត្តយោនិសោមនសិការៈនេះអ្នកសិក្សាភូមិអារម្មណ៍របស់វិបស្សនាអភិធម្មទាំងអស់ហ្នឹងមិនយកមកទាំងអស់ទេដកយកចំណុចណាមួយគេហៅដូចជាពាក្យថារូបធម៌នឹងសិក្សាភូមិអារម្មណ៍មិនទិញណាទិញរួចហើយយកមកកំណត់នេះវណ្ណោនឹងគេហៅកំពុងតែសិក្សាភូមិអារម្មណ៍អញ្ចឹងរូប28ត្រូវធ្វើយោនិសោមនសិការៈទុកក្នុងចិត្តទាំងអស់ក្នុងរាងកាយនេះនឹងបានគេហៅសិក្សាភូមិអារម្មណ៍របស់វិបស្សនាមិនគ្រាន់តែទិញទេតែគ្រាន់តែទិញបរិយតិបាត់ហើយអត់ផ្លូវទេរូប28គេកំណត់គេសិក្សាគេសិក្សារូប28ហើយគេរៀនកម្មយកមួយមួយចឹងបានសង្ឃឹមលើលោកអាចារ្យនោះកុសលណាស់ចេះលោកអាចារ្យត្រូវសម្ដែងឲ្យគេយល់អំពីពាក្យថាវណ្ណោនឹងអមីសត្យនឹងអមីគន្ធៈនឹងអមីរសៈនឹងអមីឲ្យជារឹងក្តៅលហើយហ្នឹងឲ្យគេរៀនកម្មយករឹងមើលស្ទាបមើលរឹងរឹងនឹងរៀនអញ្ចឹងវិបស្សនារៀនអញ្ចឹងបើទៅសេតក្តារខៀនចិត្តកត់កត់ទៅទៅផ្ទះកត់កត់ទៅផ្ទះហ្នឹងដឹងរៀនអ្វីរៀនចេះទេហ្នឹងយ៉ាត់ទៅហ្នឹងឥឡូវនេះយើងទាំងអស់គ្នានេះពេលនេះយើងសិក្សាអំពីវិបស្សនាមិនអញ្ចឹងសិលសមាធិរៀនអស់កន្លងហើយឥឡូវសិក្សាអំពីវិបស្សនាហើយឆ្នាំហ្នឹងស្មាននិយាយវិបស្សនាច្រើនសមាធិបកគលឲ្យប្រគ្រូវិបស្សនាកោសលឯណោះហើយសិលបកគលឲ្យខាងធម្មចាឯសរ៉ែនេះថ្នាក់យើងនេះគឺសិក្សាអំពីវិបស្សនាតរៈវិបស្សនាសតមកវិបស្សនាវិបស្សនាបញ្ញាសតសិក្សាអំពីភូមិអារម្មណ៍សិក្សាអំពីឫសគល់វិបស្សនាសិក្សាអំពីតួវិបស្សនាហ្មងនឹងយើងចូលដល់ថ្នាក់ខ្ពស់ហើយអញ្ចឹងលោកនិយាយព្រះអង្គឯងតែចេះអស់ទេណាហ្នឹងហើយសិលឯងមិនសួរទេមកចេះតិចខ្ទីអស់ហើយពេលរៀនយូរឆ្នាំហើយប៉ុន្តែទុកជាយ៉ាងណាក៏ដោយក៏ខ្ញុំប្រកាសណាស្មារភាពនេះសើរើយកចំណុចខ្លះខ្លះគេហៅថ្នាក់ដំបូងខ្លះឆ្នាំទី1ឆ្នាំទី2ខ្លះហើយបានចាប់ពប់ឆ្នាំទី3ទៅហ្មងនឹងសើរើចាស់តែលោកព្រះអង្គអីភ្លេចទៅតាលោកយាយអីភ្លេចអញ្ចឹងទៅអញ្ចឹងបានទៅសើរើឥឡូវយើងស្ដាប់ចំណុចមួយសំខាន់បើគេសួរថាអ្នកសិក្សាវិបស្សនាត្រូវមានអីជាខាងដើមមានសទ្ធាណាទៀតណាបឋមវិបស្សនាដែលយើងបប្រតិបត្តិមានសទ្ធាខាងដើមធម៌មានជំនឿដូច្នេះជំនឿដែលកើតឡើងក្នុងចិត្តគឺយើងត្រូវតែបញ្ចេញឲ្យឃើញច្បាស់ដោយកាយប្រយោគនិងបច្ច័យប្រយោគនឹងគេហៅថាអ្នកមានជំនឿនោះទេណាគេហៅសទ្ធានុសារីបុគ្គលអីនោះអ្នកមានកិរិយារលឹកដោយជំនឿនោះទេចាំមានជំនឿនៅខាងដើមជំនឿដែលយើងត្រូវនិយាយនឹងតើយើងនិយាយថាម៉េចដល់ពេលប្រឡងសួរចឹងណាយើងជឿថាម៉េចហើយបញ្ចេញឲ្យឃើញច្បាស់ឥឡូវនេះនឹងភ្នែកនឹងតិចហ្មងទៅអញ្ចឹងជំនឿយើងត្រូវនិយាយថាជំនឿគឺកម្មផលនេះគោលការណ៍ហើយមនុស្សអាយុខ្លីមកអំពីសម្លាប់សត្វមិនមកអំពីអីទេមិនមែនមកអំពីគេបាញ់ទេហើយច្រឡំគេបាញ់មកអំពីម៉ូតូជន់មែនទេមិនមកអំពីម៉ូតូជន់ផងមកអំពីឈឺបានវាស្លាប់អញ្ចឹងអាយុខ្លីដោយសត្វហ្នឹងគេនាំគ្នានិយាយតែផលគេមិនដែលនិយាយហេតុផងនេះអ្នកមានជំនឿក្នុងខ្លួនគេនិយាយមិនគេនិយាយថាគាត់ដែលអាយុខ្លីហ្នឹងមកពីគាត់សម្លាប់សត្វពីជាតិមុនមកព្រោះជនណាឲ្យអាយុខ្លីគេនឹងបានអាយុខ្លីវិញអញ្ចឹងម៉ូតូជន់គេបាញ់គេសម្លាប់ទាំងអស់នេះសុទ្ធតែជាគ្រឿងសម្រេចរបស់មនុស្សអាយុខ្លីទាំងអស់ហើយលទ្ធផល ណែផលមនុស្សនឹងដើរទៅឲ្យម៉ូតូជាប់ណាមានម៉ូតូហត់ទៅជាន់ឯងណាបើអញ្ចឹងគេជាន់គ្រប់តែគ្នាដែរគេសម្លាប់គ្រប់តែគ្នាដែរអានេះជាផលរបស់កម្មរបស់ផងខ្លួនបើយើងនិយាយចំទៅនឹងយើងអត់កើតទោសៈអត់តូចចិត្តទេអត់កើតទុក្ខអត់តូចចិត្តអត់ជេរអត់ប្តឹងអត់តាមចាប់អីទាំងអស់ធ្វើឲ្យកម្មរបស់ខ្ញុំនេះជាលទ្ធផលរបស់ខ្ញុំសាងពីមុនមកអញ្ចឹងអត់មានតែប្តឹងផ្ដាល់តឡាការបលិសចាប់តណាអីណាអត់ទាំងអស់ព្រោះអីព្រោះបុគ្គលដែលមានជំនឿក្នុងសាសនាពុទ្ធបើយើងអត់ជឿទេនៅនេះជន់អញឲ្យទៅចាប់វាដាក់គុកបង្កើនកម្មបន្តទៅទៀតយល់ទេយើងសាងកម្មយើងទទួលផលនៃកម្មអំពីយើងធ្វើវិជាតិមុនហើយយើងទៅសាងកម្មបច្ចុប្បន្នសម្រាប់ជាតិក្រោយទៀតអញ្ចឹងមកអំពីយើងអត់ទាន់យល់អំពីពុទ្ធសាសនាឥឡូវយល់ហើយនៅយល់ហើយនៅចេះនិយាយត្រូវទេយ៉ាត់ប្រឡងធ្លាក់សួរអញ្ចឹងហើយអត់មានទៅសួរអីទេព្រោះសត្វទាំងអស់កើតតាមហេតុតាមបច្ច័យកើតក៏តាមហេតុតាមបច្ច័យរលត់ក៏តាមហេតុតាមបច្ច័យកើតនិងរលត់តាមហេតុតាមបច្ច័យជាបន្តបន្ទាប់អត់ឈប់គាត់ដឹងឈឺច្រើនមិនមែនមកឲ្យគាត់ធ្វើការប្រឹងទេមកអំពីគាត់បៀតបៀនសត្វអីតាគេប្រឹងព្រោះគ្នាមិនក៏មិនឈឺឈឺទៅគាត់មិនគាត់បៀតបៀនសត្វអញ្ចឹងមនុស្សយើងណាត្រូវចេះទទួលកំហុសរបស់ខ្លួននឹងបានទៅនិព្វានបានហើយបើដើរតែបន្ទោគេនឹងអត់បានទៅនិព្វានទេខ្លួនឯងឈឺទៅបន្ទោខ្មោចខ្លួនឯងឈឺទៅបន្ទោខ្មោចម៉ែខ្មោចឪអត់បានទៅនិព្វានទេព្រោះអីព្រោះបុគ្គលយល់ធម៌ចំមិនមែនជាហេតុហើយសត្វទាំងឡាយសត្វថ្ងៃនេះគេតែងតែកាន់យកផលមកធ្វើជាហេតុទាំងអស់ច្រឡំធម៌ហើយនឹងរឿងជំនឿណានេះលោកយាយព្រះអង្គតែទៅថ្នាក់ទី3ហើយឆ្នាំទី3ហើយអូយគាត់នេះក្រលហែងលហាមបាយបាយទឹកទឹកមកពីអីមកពីគាត់ខ្ជិលរកស៊ីអីមកភ្លើងចិត្តតែឆេះអីហើយមកពីចៅចេះតែលួចហើយកូនខ្លាញហើយប្តីកំខ្លាញមកពីអីមកពីទោសអត្តនីទានអ្នកការដែលខ្លួនសន្សំទុកហើយក្នុងការបុណ្យគឺយើងចេះតែបើថានេះកម្មគាត់ធ្វើម៉េចបើកម្មគាត់អញ្ចឹងគាត់មកជួបប្តីគាត់អញ្ចឹងកម្មគាត់អញ្ចឹងមកជួបកូនគាត់អញ្ចឹងចិត្តកម្មទាំងអស់ម្ល៉េះហើយកាលណាបើយើងស្គាល់កម្មរបស់យើងគឺយើងអត់ត្រូវការទៅបន្ទោសទៅជេរទៅស្ដីជនណាម្នាក់ដែលធ្វើឲ្យទ្រព្យយើងវិនាសទេនេះជាកម្មរបស់ខ្លួនបានលទ្ធផលជួបអញ្ចឹងគេបំផ្លាញគេលួចគេឆក់សុទ្ធតែជាផលរបស់កម្មរបស់យើងទាំងអស់ហើយអំពើដែលគេធ្វើនោះមកលើយើងគឺជាកម្មថ្មីរបស់គេដែលត្រូវទទួលផលក្នុងអនាគតកាលវិញយើងទទួលផលកម្មចាស់គេសាងជាមួយយើងដើម្បីសាងកម្មរបស់គេក្នុងបច្ចុប្បន្ននិងត្រូវទទួលទៅក្នុងអនាគតគេអ្នកទទួលក្នុងគេយើងសោយផលនេះឲ្យយល់ហ្នឹងអញ្ចឹងបានពុទ្ធថាម៉េចកាលណាបើយើងយល់អញ្ចឹងតាំងយើងមានសេចក្តីយល់ថាអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ដោយពុទ្ធលោកពោលថាកល្យាណការីកល្យាណੰបាបការីចបាបកម្មអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ឃើញសទ្ធិអសទ្ធិបច្ចតੰនិយោអញ្ញងវិសោទយីសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធវាស្រេចទៅលើខ្លួនឯងជាអ្នកដោះលាងមិនអាចញ៉ាំងជនដទៃឲ្យដោះលាងបានឡើយអញ្ចឹងទេនេះអានឹងអញ្ចឹងមិនអាចញ៉ាំងជនដទៃដោះលាងបានឡើយគឺខ្លួនយើងទាំងអស់នេះខ្លួនយើងទាំងអស់ខ្លួនយើងជាអ្នកធ្វើខ្លួនយើងអ្នកទទួលកាលណាបើយើងអញ្ចឹងហើយអត់មានបញ្ហាទេដូចអង្គុលមាឃើញទេទៅបិណ្ឌបាតនៅស្រុកដបងខ្លះដុំដីខ្លះប្រកេះហូរឈាមលហាមបាតបែកលហែកចពោមិនបានបាយហើយបានផលអញ្ចឹងមកហើយធ្វើដំណើរទៅថ្វាយបង្គំព្រះដ៏មានភាពហើយពោលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ប្រះមេត្តាប្រោសកលេចមើលទូប្រះបង្គំចពោក៏លហែកបាតក៏បែកប្រកេះក៏ឈាមព្រះពោលតបថាអង្គលមេតើណែឯងទ្រាំបានទេបើសិនជាណែឯងអត់ទ្រាំទេឯងនឹងចុះទៅក្នុងមហានរកដ៏ជ្រាលជ្រៅរកទីបំផុតគ្មាន បើសិនជាអ្នកទ្រាំបានអ្នកនឹងផុតទុក្ខអង្គុលមាថាបបិទ្ធព្រះអង្គទូប្រាប់បង្គំខ្ញុំទ្រាំបាននេះជាកម្មរបស់ខ្ញុំព្រះអង្គហេព្រោះលោកសម្លាប់គេរាប់រយនាក់នេះជាលទ្ធផលរបស់លោកឲ្យក្នុងបច្ចុប្បន្នមិនចាំទៅឯណាទេផលហ្នឹងក៏ឲ្យក្នុងបច្ចុប្បន្នព្រោះលោកត្រូវប្រេណពៀននោះអញ្ចឹងត្រូវទទួលផលមុនណានេះអង្គុលមាលោកយល់ទៅបានលោកចេញអំពីព្រះដ៏មានវិភាកទៅតែសងំអង្គុយពេនភ្នែនជំរឿនមេត្តាធម៌សពសពទាំងឡាយដែលអាត្មាអញបានធ្វើហើយកន្លងមកសូមសពសពទាំងអស់នោះកុំឲ្យមានពៀននឹងគ្នាកុំឲ្យមានទុក្ខកុំឲ្យមានទោសឲ្យមានតែសេចក្តីសុខហើយរក្សាខ្លួនបានយ៉ាងនេះតទៅឃើញទេនេះលោកទៅនិយាយយ៉ាងវិញលោកអត់មានថានៅនេះសម្រាប់អញនៅនេះវាយក្បាលអញអានេះយាយនេះចោលដបងអញយាយនេះអត់ដាក់បាតអញអត់ទេលោកអត់និយាយភាសាហ្នឹងទេព្រោះភាសានោះគេហៅចងកំហឹងព្យាបាទនេះហេតុរបស់បាណារិបាតទៀតហើយអញ្ចឹងលោកអត់មាននិយាយថាណាណាដើម្បីលោកថាសពសពទាំងអស់ដែលបានគប់បានប៉ះពាល់អាត្មាអញហើយសពសពទាំងអស់សូមបានសុខបានចម្រើននេះលោកផ្សាយចិត្តអញ្ចឹងទៅវិញអញ្ចឹងអង្គលមាដែលជាអ្នកជឿកម្មផលសុខបានសម្រេចប្រារហត្ថផលបរិបូរណ៍ដោយវិជា3មិនធម្មតានេះជំនឿនឹងស្ដាប់តន់ណាហើយនៅក្នុងសម័យព្រះមានតថេរៈមួយអង្គនឹងនិយាយកាត់កាត់ចុះកុំឲ្យវែងពេកកាត់កាត់ស្រួលស្ដាប់យកចំចំណុចចំផលមកតថេរៈមួយអង្គលោកទៅឆាន់ចង្ហាន់ផ្ទះជាងកែវមณีអស់12ឆ្នាំដល់ថ្ងៃហ្នឹងស្ដេចប្រសេនទីឲ្យគេយកកែវមณีមកឆ្នៃហើយគាត់ចិញ្ចឹមសត្វក្រៀលមួយជាងកែវមณีហ្នឹងហើយជាងកែវមณีកំពុងច្រាមសាច់ដល់កំពុងច្រាមសាច់ក៏ប្រឡាក់សិតឈាមយកកែវមณีដាក់នៅលើជើងសិនលាងដៃហើយសត្វក្រៀលហ្នឹងវាលេបផ្លែតបាត់ទៅហើយលោកមុនអង្គុយមើលហ្នឹងលោកគង់មើលហ្នឹងឃើញសត្វក្រៀលហ្នឹងលេងឯនោះមកវិញបាត់កែវមณีភ័យហ្មងព្រោះមិនឃើញអាណាមានតែខ្លួននឹងលោកដល់អញ្ចឹងចូលទៅសួរថាបបិទ្ធព្រះអង្គមានឃើញកែវមณีទេហើយលោកទៅនិយាយថាម៉េចតែគេស្លាប់សត្វក្រៀលហ្នឹងមិនពតដឹងទេទីបំផុតជាងកែវមณีចាប់លោកចងបកេះរត់ហ្មងដើម្បីឆ្លើយព្រោះគ្មានជឿថាណាណាលួចទេគេឲ្យលោកប្រពន្ធវយ៉ាងណាក៏ដោយបថាអបងឲ្យឯងឲ្យខំណែលោកយើងពី10ឆ្នាំមិនដែលមានរឿងអីទេលោកមានសិលសាឆ្នាំមិនក៏ទៅធ្វើបាបលោកតែមិនលោកទេខំមកឯងកាងអញហៅតែកែវនេះគ្មានអំណាចយកកែវលោកទេព្រោះមានតែគ្នាពីរនាក់រត់រត់តទៅឈាមបាញ់ជ្រោចេញមកក្រៅរត់តដល់ស្លាប់ប៉ុណ្ណឹងលោកអត់មកឈាមហើយអត់ខំទៀតសត្វក្រៀលក៏សត្វក្រៀលហ្នឹងមកឃើញឈាមបាញ់ជ្រោហ្នឹងផាត់ហើយនៅកំពុងតែខំផងកាត់មកជើងងាប់តែមិនខទី1ណាព្រះអង្គហ៊ានទៅអញ្ចឹងយើងចាច់ឲ្យធ្ងន់ចំទៅលើកម្មផលយើងគិតមើលទាំងអស់យើងនាំនេះអង្គុយថាបណ្ដាអពពុទ្ធឲ្យជួយខ្ញុំផងមិនអញ្ចឹងឥឡូវនេះគេជួយចិត្តបន់អញ្ចឹងជាខាងព្រះអង្គឲ្យជួយខ្ញុំកណាទៅធ្វើមើលឲ្យកូនខ្ញុំកណាឲ្យទីមានបានចាំខ្ញុំកណាហ្នឹងយកសធរដើមមកថ្វាយមកគូព្រះអង្គឬក៏សន្តិទានមកពេលត្រូវទេអត់ត្រូវទេអត់ចំទេអត់តំណំទេវាយចំដោះជងទេកងនៅវាយចំអត់ព្រោះទេឲ្យតែវាយខុសដោះវាលសូម៉ាងម៉ាងម៉ាងអត់ព្រោះប្រយ័ត្នតែវាយចំដោះទៅវាសូមុំមុំមុំវាចំទៅព្រោះយ៉ាងណាមិនជំនឿហ្នឹងប្រយ័ត្នចំដោះកងមិនប្រយ័ត្នចំឆាងអីទេណាឆាងនេះវាយចំដោះកម្មផលយើងនឹកតែឃើញរឿងមិញអង្គលមាគេកំពុងតែយកយ៉ាងព្រះមិនកុំហោះទៅជួយទៅមិនអញ្ចឹងតែព្រះនៅទេនៅតាគង់សរមាននៅឡើយតាមានជាតិជននៅឡើយតាហើយដឹងគេវាយអង្គលមាទេថៃដឹងយើងដឹងអ្វីក៏ពុតហើយដឹងហើយមិនគុំទៅជួយនេះយើងគិតតែនឹងមែនទេដែលមុននឹងបន់មុនឲ្យធូបឲ្យព្រះជួយពពុទ្ធលោកប្រាប់ហើយលោកថាមនាលភិក្ខុទាំងឡាយ តថាគតគ្រាន់តែជាអ្នកត្រាស់ដឹងធម៌ហើយត្រឹមតែជាអ្នកប្រាប់អ្នកឲ្យយល់អំពីរឿងពិតក្នុងលោកប៉ុណ្ណឹងដែរនឹងទៅពុតជួយយើងហ្នឹងជួយត្រង់ប្រាប់យើងអំពីកម្មហើយនឹងផលដំណើរធ្វើដល់នឹងទទួលខុសត្រូវហើយកម្មឯងធ្វើឲ្យពុទ្ធមកអាងខុសអញ្ចឹងមានពុទ្ធហ្នឹងមិនមែនពុទ្ធទេនៅយកអំណាចមកប្រសង្កត់នៅលើកម្មហើយនឹងផល10ពាន់ណាយើងកំពុងតែតថាគតគ្រាន់តែជាអ្នកប្រាប់ទេរឿងល្អអាក្រក់លើអ្នករាល់ដូចជាគៀនកែមនីហើយវិធេរៈហ្នឹងអញ្ចឹងពុទ្ធដឹងទេថេងដឹងកំពុងនៅវាយពុទ្ធដឹងណានៅបងហោះមកជួយទៅពុទ្ធនៅមុខហើយជួយនៅកម្មទាគេកម្មផលគេនឹងស្ដាប់ឲ្យតន់ណាកាលណាបើយើងជឿទៅនឹងប្រកបហើយมันអត់មានអីអរតនីថៃអរតនីខ្មែរបុរាណអីមកឲ្យពធមកសន្ធិដ្ឋអីយល់ទេនេះយើងនិយាយនឹងដែលមានអរតនីថៃអរតនីខ្មែរអីមកសន្ធិដ្ឋទេដែលមាននេះក្នុងកណ្ដាលដែលនាំធ្វើនេះណាក្នុងកណ្ដាលកាត់ចោលទាំងអស់កាត់ចោលរលីងអត់ឲ្យសល់ទេតាណាដែលខុសនឹងប្រតិបត្តិអត់យកទម្លាប់អាចារ្យទម្លាប់គ្រូបាអាចារ្យអត់យកទម្លាប់ទេយកមកដាក់ក្នុងនេះទេគឺយកតែបត្រៃវដកសុតសុតតាណាខុសតាណាត្រូវកាត់ចោលមកអត់ខុសទៀតទៅអញ្ចឹងបានយើងអត់មានអីទាំងអស់អត់មានអីបល័យខាយបល័យខបល័យអរតនីអីអត់មានបាយសីស្លាធររំដាប់គ្រូតូចគ្រូធំរំដាប់ព្រះអីអត់ទាំងអស់ធ្វើអីធ្វើវាមិនមែនធម៌តែធ្វើយើងមិនឃើញឲ្យផងយ៉ាងច្រើនដីសរសៃយ៉ាងច្រើនដីសរសៃហើយបើអត់អីក៏អត់អីដែរព្រះមិនដែលថាអីផងស៊ីសងតែយើងបដិបត្តិកើតនិងមិនកើតតែប៉ុណ្្នឹងសំខាន់តែប៉ុណ្្នឹងទេស្ដាប់តើនេះយ៉ាងអញ្ចឹងខំប្រឹងណាយើងណាណាតាស្ដាប់តើនេះនេះយើងនិយាយទៅហើយកាលណាយើងជឿទៅនឹងហើយវាបាត់បង់អីកាលណាជឿទៅនឹងប្រកាសពីកម្មផលបាត់ជំនឿផ្សេងផ្សេងទាំងអស់កថាយន្តសេកចិត្តមិនអគុំអូមអាមហើយអីចឹងទៅបាត់អស់បាត់ឯងមិនចឹងអត់តាណាបាត់ឯងទេមានសេះសយកមកជាមួយទេអត់មានយកមកជាមួយទេហ៎អើប្រយ័ត្នយកមកជាមួយហ៎ព្រោះព្រះអង្គខ្លះបួសហើយនៅនាំយកមកជាមួយហើយមិននឹងវាថឹងយកទៅណាបើវាខុសអញ្ចឹងខុសនឹងព្រះអញ្ចឹងឲ្យសួរថាថឹងហ្នឹងថឹងយកទៅណាព្រះអង្គអើយព្រះអង្គមិនអាណិតខ្លួនទេអីខ្លួនស្លាប់ទៅទៅកើតនរកប្រេតអសុរកាយដេរឆានណាព្រះអង្គហើយព្រះអង្គថឹងហ្នឹងថឹងយកទៅណាព្រះអង្គចាប់ទីកវត្តពីក្នុងទឹកឡើងទៅលើគោខ្លួនឯងធ្លាក់ទឹកព្រោះអាណិតខ្លួនណាព្រះអង្គចេះសោយទឹកចងខ្សែមានខ្ញុំកណាបៀតបៀននេះតែអាណិតទេទៀតណាចិត្តតែប្រាប់ទៅដល់ណាអាណិតទេអង្គណាសោយទឹកអរិឆេនហ្នឹងគ្មានទៅណាទេណាតាទៅតើណាតាងាប់ហើយខំប្រឹងបួសមកយកទៅកើតណាតាទៅកើតក្រុមអសុរកាយមិនឆារថេអង្គអើយកុំថឹងកំផែងខាងហ្នឹងពេកណាតាណាកុំថឹងកំផែងខំប្រឹងលះបង់វិទ្យាសំបែនៅក្នុងវត្តខំប្រឹងអត់បាយល្ងាចហើយមិនបានផលអីនេះសុទ្ធជាខុសជំនឿខុសគិតខុសទាំងអស់យើងលើវិធីជាដើមគេធ្វើម៉េចតែយកទៅគិតគេស្ទឹកចោលយល់ទេឲ្យចាប់ទឹកមែនទេដែលលឺដើម្បីអីនោះដើម្បីយើងលើកនៅ4នោះវាវាអត់ស្អាតឲ្យដាច់ឲ្យទៅជាកុហកទៅមិនទៅគិតខំប្រឹងបួសមកយកសាងតបាបឲ្យយឹតស្លាប់គេផ្សឹកចោលដើម្បីឲ្យទៅជាកុហកវាពាក់ព័ន្ធរុព័ន្ធពាក់ព័ន្ធសោយចិត្តពាក់ព័ន្ធអូមអាមពាក់ព័ន្ធច្រើនណាហើយកុំមើលឃើញលុយហ្នឹងណាព្រះអង្គអើយព្រះអង្គកំហារបស់នៅស្រុកគេយកមកខ្ជាក់ចោលរបស់គេខ្ជាក់ចោលឲ្យខំប្រឹងលិតរបស់ខ្ជាក់ចោលនិយាយចឹងតែស្លាប់មិនបានខឹងអេមើលងាយឯងណាស់តែរបស់យកខ្ជាក់ចោលវិសាខៈទៅស្ដាប់ពរព្រះមិនដល់មិននិយាយឲ្យប្រពន្ធរស់តាំងពីកម្មចរាចរណ៍ទី1ពេលដំណេកមិនផ្សេងនិយាយតែហ្មងមិននិយាយឲ្យមិនមើលទេរាប់ទៅដងអូថ្នាក់ស្លងដូចកែវអញ្ចឹង បាទនាងឃើញអាការៈប្លែកទៅស្វែងគុំប្តីហ្នឹងវាមិនបានអញ្ចឹងនៅប្រាប់ត្រង់នាងធម្មទិននេះហើយធិរៈទាំងអស់ទ្រព្យសម្បត្តិទាំងអស់ហ្នឹងបងប្រគល់ឲ្យនាងយកទៅទាំងអស់បងសុំដកដល់ខ្លួនទេហើយទៅណាទៅបួសហីឲ្យចុះទៅស្ដាប់ធម៌ព្រះពុទ្ធថាម៉េចព្រះពុទ្ធសម្ដែងពីសង្សារវដ្តអីអានេះចាំងទៅខាងកើតចាស់គឺស្លាប់របស់សោះទៅនៅពេលនាងស្វែងគុំថាអោលោកប្តីយកគម្រងមកឲ្យខ្ញុំលេបកំហារបស់លោកប្តីលោកប្តីសង្កល់ថារបស់ហ្នឹងជាគម្រងជាកំហាជារបស់ធ្វើឲ្យទុកវេទនាហើយយកមកឲ្យសងខ្ញុំឲ្យខ្ញុំចលិតខ្ញុំអត់ចលិតទេខ្ញុំលាលោកប្តីទៅវាមុនហើយដល់ស្ដាប់ធម៌ចប់ទៅនាងយល់ហ្មងយល់ធម៌ទាំងអស់ទៅលាប្តីទៅបួសទៅឯនោះស្ងៀមក្រោយឯងថាឲ្យគេចាំផ្ទះទៅឲ្យគេទាំងអស់ឯងទៅបួសឥឡូវគេទៅមុនទៅវិញនាងធម្មទិននេះហ្នឹងបានអរហត្តផលសាខបានណាគាឃើញទេណាកហបតីទាំងអស់គេយកមកចោលដើម្បីបានបុណ្យបានកុសលទៅក្នុងវរៈលោកហើយរីឲ្យយើងទទួលមិនត្រូវតំណងទទួលដោយការចងកថាសោយទឹកសូត្រមុនសោយទឹកនៅទទួលមិនត្រូវតំណងបងទទួលហ្នឹងណាខាតពីរខាតទី1ខ្លួនទៅស្លាប់ទៅកើតអបាយខាតទី2ទានគេឲ្យហ្នឹងគ្មានផលអីទេទានគេយើងមកប្រគៀនហ្នឹងគ្រាន់តែជាចំណងដៃថ្លៃស្អីទឹកអ្នកដែលមានលើយកមកឲ្យលោកស្អីទឹកហ្នឹងជាចំណងដៃថ្លៃស្អីទឹកមិនមែនជាបុណ្យមិនមែនជាកុសលទេជាចំណងដៃនឹងដូចយើងឲ្យស៊ីចូលហ៊ុនគ្នាអញ្ចឹងលោកស្អីទឹកឲ្យគេមានគឺមានរបស់គេទៅគេយកមកតែគេលើកគេដឹងគុណលោកព្រះអង្គខ្ញុំឲ្យស៊ីមានមិនឥឡូវសូមដឹងគុណនេះជាចំណងដៃមិនមែនបុណ្យមិនមែនកុសលទេអ្នកធ្វើហ្នឹងរីឯយើងក៏មិនមែនតែបួសដែរអញ្ចឹងគេហៅជនមកតំក្រៅសាសនាពួនចំណំក្នុងសាសនារកទីក្នុងសាសនាបំរើសាសនាដទៃដាប់ទាន់ណានឹងនិយាយថាសត្វបរាផលទុំនៃគ្រូស៊ីផ្លែជ្រៃនឹងវាដើរវត្តថាសត្វបរាផលទុំនៃពូស៊ីផ្លែជ្រៃគឺចង់និយាយពួកយើងណាអ្នកបួសអ្នកបួសនេះទុំនៃពូស្លៀកពាក់ពណ៌អមចន់ដល់ទីស៊ីផ្លែជ្រៃឯងស៊ីផ្លែជ្រៃអត់ជ្រៃមិនទៅកៅក្នុងអញ្ចឹងបានន័យថាយើងកោសក់តែត្រង់ពណ៌អមចន់តែដល់អនុវត្តកិច្ចការសាសនាដទៃមិនមែនជាពុទ្ធសាសនាហើយប្រកាសខ្លួនថាជាព្រះសង្ឃក្នុងព្រះពុទ្ធសាសនាចាប់តើណាមកព្រះពុទ្ធជាម្ចាស់លោកពួលដល់ប៉ុណ្ណេះលោកថាបុគ្គលណាដែលមិនមានជំនឿមិនឃើញវិជ្ជាធម៌មិនមែនហៅសមណៈក្នុងសាសនាថាពុទ្ធទេបុគ្គលសោនលោកថាមិនមែនហៅសមណៈក្នុងសាសនាថាពុទ្ធទេអ្នកនេះបួសក្រៅសាសនាថាពុទ្ធលោកនិយាយដល់ប៉ុណ្ណឹងគួរឲ្យត្រៀមក្រំចិត្តណាស់ទៀតណាបួស30 40ឆ្នាំដល់បានការអីចង់យកបួសមួយថ្ងៃពេលគេស្លាប់ទៅ30 40ភាសាអត់បានការអីបួសអត់បានឋានសួគ៌ផងបួសទៅកែនតាបួសបានបួសអីបួសយកអីទៅចុះមិនខាតហើយចាញ់រកបើថាគេដាំចេញមកគុំគេយកមកស្ទើរទៅប្រគិនព្រះស្លាប់ទៅគាត់ថាសួរវិញហើយបួស30 40ភាសាស្លាប់ទៅទៅកែនតាអត់ប្រយោជន៍អត់បានការអីទាំងអស់ជំនាញនេះជំនាញខាតអត់ចំណេញនិយាយចឹងព្រះអង្គភ័យបានខ្ញុំកណាគេចិត្តទៅភ័យរឿងហ្នឹងមិនមែនខ្ញុំកណាហ្នឹងចិត្តទៅនិយាយរឿងពិតណារឿងពិតហើយអញ្ចឹងព្រះអង្គពិចារណាអំពីជំនាញហ្នឹងព្រះអង្គឡើងទៅវិញទៅដឹកនាំកូនសិស្សអីបានធ្វើចារិកាវត្តបានធ្វើគ្រូកម្មដ្ឋានវេគុណអនុគុណអីព្រះអង្គទៅយល់ប្រាប់គេឲ្យគេយល់ផងកុំឲ្យគេនៅតែវង្វេងពិតជាបុគ្គលនឹងមិនស្ដាប់យើងក៏ដោយគឺយើងប្រាប់ដើម្បីក្រំតែជាអ្នកប្រាប់កុំឲ្យវាថានៅក្បែរគ្នាយូរហើយមិនចេះប្រាប់ជួនកាលគេកើតទៅជាខ្មោចអើយលោកតានចិត្តអាក្រក់ណាស់ដឹងតែខុសអញ្ចឹងគិតប្រាប់ខ្ញុំផងគិតតែមកអែបមកអបមកអែបមកអបគឺឯងលុយច្រើនដូចច្រើនឯងជាងរួចចឹង